កាហាមហើយហើយតើឯងមកពីណាហ្នឹងហើយឯងមកលេងផ្ទះខ្ញុំតាំងព្រលឹមនេះតើឯងមានរឿងអ្វីឬអត់ហើយឯងសុខសប្បាយអត់ហ្នឹងពួកម៉ាក់ អើជីតាហើយវាស្អីឯងណាបើគ្រាន់តែអញមកលេងផ្ទះហ្នឹងក៏តើមានការដែរហ៎អញមកពីស្រុកហើយអញចេះមកចូលសួរសុខទុក្ខហែងទៅតែហែងវាយ៉ាងម៉េចដែរឈប់8ថ្ងៃនេះគេលោតដើរលេងខ្យល់ចាប់បកាច់បកិនហ្នឹងអញចេះតែមកសួរសុខទុក្ខទៅណាហង អើចឹងឯងពួកម៉ាក់អូគ្នាសុខសប្បាយទេសំថាប្រហែលថ្ងៃនេះវាវក់មកប្រាប់មានខ្លាំងពេកហើយហើយមកយាហើយមានតែសួរមកមកតែស្រុកទុកអីហ្នឹងមិនដែរស្បាយអត់អញថាមកទៅនោះប្រហែលជាស្លាប់រាល់ថ្ងៃហើយពីព្រោះតែទីនោះក៏ឡើយសែខ្ញុំសែសផង ហេនិយាយមើលណាជីតាអញនឹកមើលចុយម្ដងអញមិនដឹងថាគាត់ហ្នឹងអបសុកមកជាធ្លាប់តែនៅរោងចក្រចេះចាស់ចេះចាចាមិនដឹងជាឥឡូវនេះអបសុកមកជានាងអើយអញអាណិតគាត់ជួយម្ដាយ អូមិនមានចៃម៉ែតែស្រាប់ក៏គាត់មានក្តីសុខប្តីប្រពន្ធគាត់ហើយនេះក៏តែឯងទៅនៅប្រចាំហ្នឹងបានសង្សារមកគេណា ណាចេះតែនិយាយមកណាហើយអត់មើលរូបរាងអញសភាពអញរាល់ថ្ងៃទេអាណាមកស្រឡាញ់អញអានេះហើយឈួតមើលណានិយាយនិយាយដល់ឥឡូវមកណា អញចេះតែសួរទេគឺមកហើយនឹងបានមកអង្កែទៅវាមានប្រាប់អញចង់អញសួរហើយអីហើយហ្នឹង ដើរជាមួយអញរាប់ឆ្នាំហើយធ្វើដូចមិនដឹងចរិតអញហើយមកធ្វើសើហើយនិយាយយ៉ាងស្មានអញសប្បាយអមែនណាអញកំពុងពិបាកចិត្តផងអញខឹងមេចុយម៉ែថ្ងៃណាក៏ភ្លៀងថ្ងៃណាក៏ភ្លៀងរត់ដើរលេងតាណាក៏មិនបានរត់ធ្វើអីក៏មិនបានដែរអាកៅអៅក៏មិនបានស្ងួតដើរលេងណាទៅស្រុកដាក់កៅអៅទៅបន្តិចផងនេះក៏ភ្លៀងភ្លៀងភ្លៀងទឹកជំនន់ឡើងទឹកឡើងឡើងគ្រប់កន្លែងនេះ អើហើយទៅខាងនេះនេះជាធម្មជាតិរបស់មេគាត់ត្រូវប្រចាំទឹកភ្លៀងទៅហើយអីចឹងហើយមករដូវនេះហើយហើយទៅខាងនេះវិញនេះឈួតហើយរូបអត់ឲ្យឈួតឈួតវិញនេះណាឈួត អើហើយមិនអោយអញខឹងមិនហ่ะហើយមើលមើលអ្នកភៀសខ្លួនណគ្នាត្រូវតែភ្លៀងត្រូវអីណមិនស្រួលទេណាហើយឆ្ងល់ដែរមុនភ្លៀងអត់ចេះបើកភ្នែកមើលទេធ្វើដល់ទេពតាហើយនៅខ្វាក់ខ្វាក់ភ្នែកអត់ចេះមើលទៀតអញឆ្ងល់ដែរ អើហើយឈួតមែនណានេះរត់ជេរដល់ទេពតាជេរដល់អីអស់ហើយអញចង់ដល់ពេលហើយចឹង អើមកចូលពីអញណាអឺបាយបាយហើយណាជីតាចាំជួបគ្នានៅថ្ងៃស្អែកនៅកន្លែងធ្វើការវើយអញមិនណាអញនឹកមើលវើយអញទៅមុនគេហ៎